Nek ao tek ceng krau ku antra citi bayi tek tipi round 2 nah tek tipi lanjut lah คือระเบียงกีฬาก็ปูរបស់កម្ពុជាគឺឯមបុថាបាទជួបគ្នាជាមួយកីឡាករស៊ីម៉ុនមកពីប្រទេសបារាំងបាទដូចថាស៊ីម៉ុនមើលទៅដូចមានទូទេប៉ុន្តែមើលទៅដូចជាខាប់ណែនណាស់ណោះឯមបុថាមកពីក្លឹបបាទដូចជាពូសែនជ័យ สปอนเซอร์របស់លោកគ្រូអានកាំងសុផលអត់ទិញក្រោមមួយរបស់កណ្ដាលថាស្អាតណាស់បាទសម្រាប់បរិសុខភាពបាទគេនេះគេជួយជាមួយឯបុថាមិនដឹងទៅយកសង្ហារបៀបមកទេបាទថាបុថាគឺបាក់ជំរាន់ខ្មែរបាទចេះច្បាស់ណាស់ បាទហើយក្នុងនោះគឺឯបុថាមកឆ្លងប្រកួតដល់ទៅ193ដងបាទស្ញាស់93ដងទៅហើយហើយស្មើតែ2ដងទេបាទហើយក្នុងនោះគឺអស់ដួលគូប្រកួតឲ្យសម្រាប់ 21 ដងទៅទៀតអញ្ចឹងមកសូមអរគុណដល់ម្ចាស់ប្រធានក្រុមគឺស្នាដៃកម្ពុជាបាទគឺស្នាដៃកម្ពុជាមកស្ញាស់រង្វាន់មេដាយស្នាដៃអន្តរជាតិពិភពលោកក្នុងការប្រកួតបាទនៅប្រទេសអង់គ្លេសតាំងពី 2013 5 6 7 8 8 9 10 บ่าบ่าพนาจงกงเอาไปมั้งจอมพลุบ่าจอมกุลพลุบ่าเพียวจีบ่าเทศบ่าบัญชีบ่าตั้งรอบบ่าตะปีปีกะลาก็ให้บทาสมัครสมัครคนคนออกเจตบ่าพนาดูให้ไปยืนนี่ มา9ហើយបាទចំចង្គង់ចង់ពលផ្លូវបាទថាកន្លែងគោផ្លូវគឺសំខាន់ណាស់បាទចំកន្លែងជុកងើបអត់រួចទេកីឡាករឯបុថាបង្គោលក្រហមទទួលជ័យជំនះលើកីឡាករបង្គោលភឿជនជាតិអ៊ីតាលីដោយកីឡាករបង្គោលភឿជនជាតិអ៊ីតាលីបបង្ការប្រកួតនៅក្នុងទឹកទី 2